รารียงเตรียมพระจันทร์ไหลบัดตายรูปสเสรยอ้อยบองคมปรีไอกาสีมโซสโลคลอยลมลมหายเนื่อยหนึ่งตึงเนตราเวทนียุ่งเย็ดโปรดปรังใบกรูซากายมีหรือชาหมอกดอนที่ชีวิตนุบหอยมันเด็กแปรโปรดหรือเวรกรรมกมนัดดังตนกรรมรู้คุณยงเลียดเนี่ยเมียนคนปีโตชแต่งมันดังคลวนชื่อชับตูนตูนสนายหาก็เกบอมใบออกกายวอมตานวนละองเตลิกหนึ่งปีนาคล้อยทงโงตัวยุงสู่โรคมะจังสนายหาบัดกายคือนาต้องขาบอมสเกิร์กใสโอ้บองเพียรันโอนใส่บองนี่สกอลบองฉบับนั่นเนาะเจ้โปรธานักหลายนี่นะเขมรนะก็เห็นเลยเหมือนช่องกราบอีบองเต้เล่นช่องนี่ก็จะไล่แบบนี้ตะการนี่เล่นกับบ้านให้ไอ้มาชวนยมใหญ่ทำไหนไอ้นาทีนี้รู้ใจนะเนี่ยมาระบายเนาะเมื่อตะบองนี่โดยชาบารมงพีดอลให้เนาะนะฮะบองปลอบองเมียนสไลส์อาชิจราในนึกช่วยสตัมบองให้เนี่ยខ្ញុំសូមចិត្តចោះកុំរវល់ជាមួយនឹងមនុស្សរបស់ខ្ញុំអីណាអូនស្រីបងសូមបងមិនមានទៅហើយមិនរវល់ក៏បានតែបើគេមករវល់ជាមួយបងបងនឹងមិនដោយតាមគេណាកុំមកទោសបងឲ្យសោះណាចាបានតែព្រោះថាបងភីនេះគេមិនរវល់ជាមួយនឹងបងទេណាខ្លាចតែបងប្រុសរបស់ខ្ញុំទេដែលទៅរវល់ជាមួយគេវិញនោះអបងឮមកថាលោកពុកដូចជាបានធូរច្រើនណាតាំងតែមានអាម្នាក់ដែលមកផ្លុំខ្លុយកំដរគាត់នោះតាមែននេះចាមែនហើយគឺគេម្នាក់នោះនេះមិនត្រឹមមកចេះផ្លុំខ្លុយបានព្រោះទេថែមនឹងចេះបាច់គុណបកាយទីអ្នកបងហើយមិនសមវិញនេះគេតែបកគោឆ្នះគេទៅផងលោកពុកក៏បានបកលខ្លុយមីឲ្យគេដែរនេះដល់ម្លឹងផងណាបងពិតចង់ដឹងពីសមត្ថភាពគេដល់
ចាស់ស្រីលោកបងតើលោកបងមករកអូនមានការអីលោកប៊ុនគាត់មកធ្វើអីអូលោកប៊ុនមកសួរអូនតើលោកបងត្រូវការស្ដាប់តន្ត្រីកាលពីមុនទៀតទេអចឹងទេអឺមិនអីទេព្រោះរាល់ថ្ងៃនេះបាននាយភូមិគេមកផ្លុំខ្លុយឲ្យខ្ញុំស្ដាប់រាល់ថ្ងៃហើយមានគេម្នាក់គឺគ្រប់គ្រាន់ណាស់ទៅហើយបងមករកអូនពេលនេះបងមានរឿងមួយចង់និយាយជាមួយនឹងអូនអូនគួរតែទៅបញ្យល់ភារិតកុំឲ្យគេធ្វើអីសាច់តែចិត្តដូចសពថ្ងៃនេះវាមិនល្អនោះទេខ្លួនជាចវាយស្រុកមានចិត្តឆេវឆាវបែបនេះវាមិនសមនឹងឋានៈរបស់គេទេណាអត់បានបញ្យល់ណែនាំគេហើយតែកូនប្រុសបងម្នាក់នេះដូចជាមិនស្ដាប់សោះហើយតើអូនធ្វើម៉េចទៅអូនជាម្ដាយរបស់គេនិយាយជាមួយនឹងគេគេមិនស្ដាប់តើអូនជាម្ដាយរបៀបណាទៅនេះហើយថ្ងៃនេះឲ្យញ៉ាំស្រស់មែនមានរឿងអីមានទេចាបងភីថ្ងៃនេះគឺខ្ញុំសប្បាយចិត្តព្រោះខ្ញុំបានដឹងថាបងភិរិតហើយនឹងលោកភូមិគេសាក់ថ្វាយដៃជាមួយនឹងគ្នាណាវាគឺជាបំណងរបស់ខ្ញុំសាប់ទៅហើយខ្ញុំចង់ដឹងថាអ្នកទាំងពីរនេះតើអ្នកណាថ្វាយដៃល្អជាងអ្នកណាហើយចុះបើសិនជាលោកប្រុសទូចគាត់ប្រឡងឆ្នាំតើអ្នកនាងគាត់យ៉ាងម៉េចទៅខ្ញុំក៏ស្ដាប់ទៅហើយណាបងភីថាបងប្រុសរបស់ខ្ញុំនេះប្រកាសជាបុគ្គលឈ្នះគេស្ដាប់ទៅហើយឬចង់បើសិនជាលោកប្រុសតូចគាត់ប្រឡងចាញ់វិញតើអ្នកនាងតូចហ្នឹងគាត់មិនអ្នកប្រុសតូចប្រកាសជាឈ្នះ 100% ណានាងភីពីព្រោះវិជាគុណអ្នកប្រុសតូចខ្លាំងគ្មានអ្នកប្រៀបដូចទេអញ្ចឹងអ្នកនាងតូចក៏បារម្ភអីនេះបងឆុងឯងគិតថាលោកប្រុសតូចនេះគាត់ប្រកួតឈ្នះខ្ញុំទៅមើលលោកភូមិប្រកួតមានស្នាដៃល្អសឹងអីហ្នឹងហើយបងឆុងឯងមកអួតបែបនេះអ្នកនាងតូចខ្ញុំចង់ឃើញលោកប្រុសតូចគាត់សាក់ថ្វាយដៃជាមួយនឹងលោកប្រុសភូមិណាបើចង់ឲ្យអស់សង្ស័យអ្នកនាងតូចអាចស្នើសុំអ្នកទាំងពីរឲ្យប្រកួតគ្នាម្ដងក៏បានដែរបងមើលមកចាអូមើលអស់បងមើលមកចង់ពេលល្អណាស់បងពួកខ្ញុំទាំង3នាក់នេះ
កំពុងតែគិតរឿងអាភូមិហ្នឹងបងមែនទេលបងពួកខ្ញុំហ៎ពិតជាមិនអាចទ្រាំមើលលបងអាប់អោនកិត្តិយសអញ្ចឹងបានទេលបងស្អីគេប្រកួតវាយឈ្នះដូចតែគ្នាម្នាក់ម្នាក់មើលទៅដូចជាពេញចិត្តនឹងអាភូមិហ៎បងខ្ញុំគិតទៅវាទុកលបងមិនស្មើនឹងចំបាំងដែលគោវាបំប្រំស៊ីទៀតណាលបងអ្នកឃើញដល់រឿងអញក្តៅនឹងពួកឯងខ្លាំងពួកឯងទាំងអស់គ្នានេះអញនាំតែផឹកស្រាអស់តែប្រាក់ទេធ្វើការខ្ញុំបានផលប្រយោជន៍អីសោះអូយលបងបច្ចៈចិត្តសិនមើលលបងនេះពួកខ្ញុំទាំង3រាក់នេះគឺកំពុងតែរៀបចំឲ្យបានរៀបរយមកលបងតានីថាអាភូមិនៅនេះលេងបានទៀតហើយលបងណឹងណឹងលបងបងអារឿងស្មោកក្រងផ្លាញ់គេអញ្ចឹងហ៎លបងຕົកចិត្តលើ3នាក់ខ្ញុំចោះលបងມັນឲ្យលបងខកអំណងទេអាចង្រៃនេះឯងក៏ធ្វើដូចជាឯងល្អណាស់អញ្ចឹងហ៎យើងនិយាយថាយកឆ្អឹងនិយាយពីកមែនរឿងផ្លាញ់គេទេអានេះឯងហ៎បានហើយបានហើយបានហើយមកដបងលើពួកឯងទាំង2នាក់ដូចគ្នាទេអបោវ៉ៃប៉ុន្តែសំខាន់ពេលនេះគឺអញស្អប់អាភូមិពីក្បាលដល់ចុងជើងហើយហើយពួកឯងប្រកាសដែរទេថាធ្វើនេះគេមិនដឹងប្រកាសលបងមិនធំតែប្រកាសទេគឺច្បាស់ទៀតទោះបីជាឯងខ្លាំងបកកែខាងតាមដានយ៉ាងណាក៏ដោយក៏មិនអាចជួយអាភូមិបានដែរលបងមែនទេអញ្ចឹងបានល្អអញ្ចឹងបានសំជាបងប្អូនរបស់អញមិនអីទេចាំអញនាំពួកឯងទៅផឹកស្រាថ្លៃម្ដងអយោអូកែវខ្ញុំអាចចូលទៅក្នុងបានទេបងចូលមកឯងបងកែវខ្ញុំឃើញបងតាំងពីត្រឡប់មកពីផ្សារវិញទឹកមុខដូចជាមិនសូវស្រស់បោះសោះនេះបងមានរឿងអីមែនទេបងបងមិនចង់លាក់នឹងឯងទេតែបងខ្លាចឯងមកនៅមិនសក់យករឿងនឹងទៅប្រាប់លោកពុកនឹងនេះអូយបងកែវនេះបងចង់និយាយថាខ្ញុំនឹងជាមនុស្សមកដាច់មែនទេបងឬមួយក៏បងកែវលែងចាត់ទុកខ្ញុំជាប្អូនទៀតហើយបានប្រាប់ក៏បានដែរតែឯងត្រូវសន្យាជាមួយនឹងបងណារឿងនេះគឺមិនឲ្យមានជនទី3ដឹងបានបង្កាយខ្ញុំសន្យារីត្រេងសែនស្ងាត់ចូលបំផាត់ម៉ែដូចជាឃើញខ្មោចណប់ជូនកូនមកហេតុអីក៏គេមិនចូលមកអង្គុយលេងអញ្ចឹងប្រាប់ពុកក៏ត្រង់មកថាកែនាងដែលមានចិត្តខ្លះលើកូនដែរទេរីត្រេងសែនស្ងាត់ចូលបំផាត់គឺអញ្ចឹងទេព្រឹកមិញនេះបងបានទៅផ្សារជាមួយនឹងលាក់ស្រាប់តែមានជនមកក្រុមបណ្ដឹងជាមកពីណាទេ
តែពួកគេមើលទៅគ្មានម្ដងល្អមកលើបងនឹងលាក់នោះទេតែពេលនឹងសំណាងហាងដែលបានបងភូមិនឹងមកណប់ទៅជួយតន់នោះអូយបងកែវនេះបងសំណាងខ្លាំងហើយនេះដែលបានបងណប់នឹងបងភូមិទៅតន់ហើយបងមិនបានជម្រាបរឿងនេះទៅលោកគ្រូឲ្យនៅហ្នឹងអេកុំមកលឺពេកមើលអញ្ចឹងណាមិនបងមិនចង់ប្រាប់ឯងហ្នឹងណាកុំទៅជម្រាបលោកពុកណាព្រោះបងមិនចង់ឲ្យលោកពុកដឹងទេតែរឿងនេះជារឿងធំណាស់បងកែវបងត្រូវតែជម្រាបលោកគ្រូឲ្យដឹងអញ្ចឹងទេបើបងមិនជម្រាបទៅឲ្យខ្ញុំណាក់ទៅជម្រាបខ្លួនឯងអត់ទេឯងបងប្រាប់ហើយថាមិនចាំបាច់ប្រាប់គាត់ទេរឿងគឺហួសហេតុឲ្យវាហួសទៅចោះណាព្រោះអីបងមិនចង់ឲ្យលោកពុកបារម្ភតែខ្ញុំខ្លាចថាវាកើតឡើងរឿងនឹងម្ដងទៀតណាបងបងដឹងណាថាឯងបារម្ភពីបងតែមើលតែក្រមនោះគេមិនមែនជាអ្នករស់នៅក្នុងតំបន់នេះទេមិនអីទេថ្ងៃក្រោយពេលបងដើរទៅផ្សារណាប្រហែលជាត្រូវយកសិស្សសាលាគុណរបស់យើងទៅជាមួយហើយអូអញ្ចឹងតាមចិត្តបងចុះតែថ្ងៃក្រោយពេលបងទៅផ្សារបងត្រូវតែយកសិស្សនៅក្នុងសាលាគុណនេះទៅជាមួយផងណា
ពុកទេហើយចុះមានអ្នកក្រៅពីពុកកូនប្រុសហើយមិនហើយហេចេះតែបណ្ដែតអារម្មណ៍លងលូចមនោសញ្ចេតនាហ្នឹងហ៎ឃើញម្ដងសោចម្ដងអញ្ញឹមក្នុងខ្លួនចេះតែយ៉ាងម៉េចអត់មានអីទេពុកគឺខ្ញុំកំពុងតែគិតពីកែវគេជាស្រីខ្លួនមួយដើរតាណាមកណាម្នាក់ឯងខ្ញុំចេះតែបារម្ភថាថ្ងៃមួយទៅមានពួកជនខលខូចអីធ្វើបាបនាងពុកមើលតាមស្ដាប់សម្ដីឯងអីស្អែកនាងកាន់តែស្អប់ឯងនាងមិនចង់ឃើញមុខរបស់ឯងទេអពុកហើយថ្ងៃណាមួយឯងប្រកាសជាចាក់ចេញពីទីនេះដោយគ្មានទេវតាណាមកជួយឯងតាន់ទេអពុកយើងឲ្យឯងមកមុនថ្ងៃលិចតែឯងបែរជាមកយឺត
នេះឯងរវល់ចូលទៅផ្សារផឹកស៊ីទៀតមិនខានទេបានអ្នកប្រុសគឺអញ្ចេះទេនៅពេលដែលខ្ញុំដើរកាត់ផ្សារណាខ្ញុំបានជួបនារី២នាក់អ្នកប្រុសនាងនោះពិតជាស្រស់ស្អាតខ្លាំងណាអឺប្រហែលខែមុនយើងក៏បានឃើញនារីនេះដែរប៉ុន្តែគួរឲ្យស្ដាយនាងនោះប្រកិច្ចបាត់ហើយយើងក៏តាមមិនទាន់ប៉ុន្តែពេលនេះនាងនោះវាមានប្តីបាត់ទៅស្អាតស្អាតអញ្ចឹងវានៅមិនយូរទេអមែនហើយនារីដែលបានឃើញនោះពិតជាស្អាតស្អាតមែនទេបានជាឯងមកដល់ផ្ទះហើយនឹកដល់សម្រាប់គេទៀតនោះពិតណាស់អ្នកប្រុសនាងពៀនោះណាពិតជាស្អាតខ្លាំងណាស់ខ្ញុំនិងកូនចៅរបស់ខ្ញុំនេះគិតថាចង់ចាប់នាងឲ្យអ្នកប្រុសដែរប៉ុន្តែមិនដឹងអាចចង្រៃពីអ្នកណាទេមកពាំងខ្លួននាងទៅបាត់ទៅយើងសូមប្រាប់ឯងឲ្យហើយណាទោះបីយើងត្រូវការស្រេចកំដរពិតមែនប៉ុន្តែយើងមិនចង់បង្ខំនាងណានម្នាក់នោះទេយើងខ្លាចតែយើងទប់ចិត្តមិនបានរីត្រីសែនស្ងាត់ចូលបំផាត់អស់មិនចាយលោកម្ចាស់មានភាពស្និទ្ធស្នាលជាមួយនឹងអាម្នាក់នោះខ្លាំងពេកទេស្អីគេបង្កើបាទទៀតហើយបងរីត្រីសែនស្ងាត់ចូលបំផាត្នាក់នេះខ្លំខ្លុយបានពីរោះណាស័កសមនឹងប្រើខ្លុយមួយនេះណាលោកមេលាអួតប្រាប់ថាគេពូកែខាងក្បាច់គុណណាចាំមើល
សំលោកពុកសាក់ក្បាច់គុណជាមួយនឹងគេម្ដងបាននិយាយពីរឿងខ្ញុំខ្លួនខ្ញុំចាញ់គេតែបាននិយាយក្បាច់គុណខ្ញុំមិនឲ្យចាញ់ឯងទេអ្នកកំឡោះចង់ទៅអរគុណអាក្មេងណែលុនមិនឯងមិនឆាប់បរទេសចេញទៅគឺខ្ញុំឃើញរស់ម្នាក់មិញនោះមើលលបងដូចជាចង់ធ្វើអីអញ្ចឹងបានជាខ្ញុំមិនតាន់បរទេសសេះចេញហ្នឹងណាបងគឺប្រហែលជាកូនលោកកោះប៉ដីហើយមើលទៅណែគាត់ដើរមកដោយចៃដន្យទេលុនឯងកុំគិតអីច្រើនតោះឆាប់បរទេសចេញទៅណែកុំរៀនតាមឯងពេកមើលបងចង់ថាខ្ញុំសំញាំដូចមនុស្សស្រីមែនអត់ទេតោះឆាប់បរទេសចេញទៅ
្រយ័ត្នលោកគ្រូចាំផ្លូវយើងណាបាទបាទបងបាទទៀតហើយស្អីគេបង្កើបាទទៀតហើយអីបងណៃថៃនឹងពីអ្នកនេះមិនក៏មកលឺលឺម្លេះហ្នឹងគឺបង្កើនឹងណាបងលេះបាត់អាគ្រឿងក្នុងនឹងរហូតហ្មងហើយណាស្អីគេបាត់ទៀតហើយហ៎បាត់ទៀតហើយខ្ញុំមិនបានច្រឡំដៃទេច្បាស់ណាថាមានអ្នកលួចជាមិនខានកៅគ្នាថាមិនកៅទេយករឿងនេះទៅជម្រាបលោកអ៊ំទៅគ្នាថាគ្មានអ្នកណាក្រៅពីសិស្សសាលាកូននោះទេពីព្រោះថាផ្ទះឯងនេះគ្មានអ្នកណាគេហ៊ានចេញចូលនោះទេមែនទេបងកៅបងលាក់ក៏និយាយក៏ត្រូវម្យ៉ាងដែរចាំមើលណាបើសិនជាចាប់បានថាអ្នកណាជាអ្នកធ្វើនោះខ្ញុំនឹងប្រាប់លោកអ៊ំឲ្យដេញចេញពីសាលាកូនភ្លាមបងកៅបងលាក់ទុកមិនបានទេណាតាលោកអ៊ំពុកខ្ញុំបានយកតែមកជូនអ៊ំហើយនឹងពុកហើយខ្ញុំក៏សូមលាលោកអ៊ំទៅរកកែសិនណាលោកអ៊ំអើណាណាទៅចុះមួយចុះបងទៅផងទៅចុះលបងអាម៉េចហើយអារឿងខ្ញុំឲ្យលបងឯងសួរចិត្តក្បួយកែវអឺសម្លាញ់អាការងារច្រើនពេកខ្ញុំភ្លេចឲ្យឆឹងរឿងហ្នឹងអីចាំខ្ញុំសួរនាងឲ្យណាអើយលបងអើយកុំទុកពេលវេលាឲ្យយប់យន្តបិណ្ឌយូរអីនេះលបងឯងមិនណាត់កូនប្រុសខ្ញុំទេអីអីទេចាំខ្ញុំសួរឲ្យណាយ៉ានយាយតាមត្រង់ឲ្យលបងខ្ញុំស្រឡាញ់ក្មួយកែវចង់យកក្មួយកែវនឹងមកធ្វើជាកូនប្រសាជាងដែលណប់គេច្រឡស្រឡាញ់ទៅទៀតចុះបើកូនកែវគេប្រកែកនោះតើឯងមិនខូចចិត្តហើយស្អប់នាងមិនឈប់បង្ហាត់ភ្លេងដល់នាងទេហ៎មិនដូចពីឯងនិយាយមែននោះខ្ញុំនៅតែស្រឡាញ់ក្មួយកែវក្នុងនាមគ្រូនឹងសិស្សតែដដែលនឹងវាគ្រាន់តែចេះគាត់ថាខ្ញុំនឹងអាណិតកូនប្រុសខ្ញុំដែលគេដាក់ចិត្តស្រឡាញ់ក្មួយកែវនឹងណាហើយចុះមិនក្មួយកែវគេឆ្លើយថាមិនមិនយល់ព្រមអីនេះហាគ្រាន់តែគ្នានិយាយប្រការតែប៉ុណ្ណោះមានអីទៅប្រកែកបើខ្ញុំមិនទាន់បានសួរនាំនាងផងហ្នឹងអូអីចឹងទេអីខំដល់ភ័យអាគឺក្មេងទុកបន្លាយសិនរឿងយើងចាស់ចាស់ធ្វើសង្គ្រាមជាមួយគ្នាតើដាក់មករបងដឹងសាកលើមើលទៅសាកបើមិនឈ្នះខ្ញុំមិនជប់លេងថ្ងៃនេះមិនហូបបាយទេលបងត្រូវតែយកឈ្នះលបងឯងលបងឯងមិនអាចឈ្នះខ្ញុំទេថ្ងៃនេះសាកមើលទៅ
សាក់សាក់អើយលោកបងដែររីត្រីសែនស្ងាត់ខ្យល់បំផាត់ចៅលួចអីគេអឺហើយម្នាក់ទៀតជានារីដែលគ្នាស្រឡាញ់ពេញបេះដូងគ្នានោះអីភូមិរីត្រីសែនស្ងាត់ខ្យល់បំផាត់កូនឯងលុនបាទបងតែពួកដែរអាយមើលចុះវាធ្វើរឹកដូចជាមិនឃើញយើងសោះអញ្ចឹងមិនអីទេឲ្យវារឹកសិនចុះមិនយូរទេវាគង់តែខ្ទាតចេញទៅបងឲ្យវាធ្វើរឹកធ្វើពៀសិនតែបងទីទៀតហ្នឹងណាវាលេងបានតែហ្នឹងឯងបងទៅឡបងទុកឲ្យវាលេងហឹកលេងពីតិចចឹងទៅតាតិចហ្នឹងវាដឹងខ្លួនដែរឡបងខ្ញុំថាយើងអាណិតវាតិចទៅឡបងកុំតន់ខឹងវាអីតាតិចទៀតទៅវាលេងយើងឃើញមុខវាទៀតហើយឡបងពួកដែរបានហើយទៅផឹកស្រាជាមួយអូតោះអូណែឯងធ្វើអញ្ចឹងខុសសម្ពុតអាវអស់ហើយឯងបងជាម្ចាស់បងមិនខឹងដូចជាឯងទេរូបួរទៅប្រយ័ត្នខុសសម្ពុតឲ្យពុកនេះមកពីខ្ញុំនេះវាខឹងខ្លាំងពេកហ្នឹងណាបងកែបងលាឯងខឹងអ្នកណាគឺខឹងនឹងចៅហ្នឹងណាបងណប់ចៅលួចអីគេអឺគឺបងលាក់គាត់និយាយពីចៅដែលលួចកោកាលពី20ឆ្នាំមុនហ្នឹងណាបងណប់កែវអ្ហាគ្នាទៅវិញណាឯងបងទៅផ្ទះមុនណាបងលាក់គាត់គ្រាន់តែឃើញបងណប់ភ្លាមក៏ប្រញាប់ទៅផ្ទះវិញភ្លាមខ្ញុំដូចជាឆ្ងល់ដល់ហើយនេះនេះបងណប់និងលាក់មានរឿងអីមែនទេបានជាបងណប់មកដល់លាក់គិតផ្លែតបែបនេះគ្មានរឿងអីទេកៅអាយក៏មើលមុខបងដល់កសែភ្នែកបែបនេះមកអូខ្ញុំគ្រាន់តែឆ្ងល់នឹងណាបងណប់តែបើសិនជាគ្មានរឿងអីទេប្រហែលជាបងលាក់គាត់ប្រញាប់ទៅជួយមីងអូនហ្នឹងមែនទេបងកែវចាំខ្ញុំទៅវិញទេបងមកបងThank you.
អូយលោកលាក់ទៅគិតមកពីណានោះនេះបងមិនបានគិតមកពីណានោះទេហើយឯងឡើងកំពុងគិតស្អីបានជាមិនឃើញបងអញ្ចឹងបានជួបលោកលាក់ល្អហើយមិញខ្ញុំឃើញមកមឿនហើយនឹងក្រុមអាចារ្យមើលទៅដូចជាស្អប់បងភូមិហើយម្នាក់ម្នាក់ដូចជាផ្លែកផ្លែកមិនដឹងទេទៅបានជាខ្ញុំឆ្ងល់ហ្នឹងណាលោកណៃទៅគិតស្អីគិតមើលមើលពួកហ្នឹងវាដែរចូលចិត្តអ្នកណាដែលបានល្អជាងវាអត់នេះប្រហែលជាពួកវាចំណានជាមួយនឹងបងភូមិតែបានការយកចិត្តទុកដាក់ពីលោកកហបប្តីទៅពួកវាមើលមកបងភូមិបែបនេះប្រហែលជាអញ្ចឹងទៅបើអញ្ចឹងបងទៅផ្ទះសិនហ្នឹងណាភូមិអីអាយមកពីផ្ទះលោកកហបប្តីពីថ្ងៃម្លេះអូគឺថ្ងៃនេះគ្នាមកមុនព្រោះមិនចង់ឲ្យលុនរងចាំយូរអេណប់នេះឲ្យមករកគ្នាឬក៏មករកកៅគឺមករកតែទាំងពីរនាក់ហ្នឹងម្នាក់ជាមិត្តហើយម្នាក់ទៀតជានារីដែលគ្នាស្រឡាញ់ពេញបេះដូងគ្នានោះអីភូមិឯងស្រឡាញ់កៅខ្លាំងត្រូវហើយអូនកៅប្រៀបបានដូចជាជីវិតគ្នាអញ្ចឹងហើយមើលទៅកៅនាងក៏ដូចជាមានចិត្តលើគ្នាផងដែរល្អអញ្ចឹងអូភូមិនេះជាខ្លុយដែលជារង្វាន់របស់ឯងហ្នឹងមែនទេមែនហើយអូស្អាតណាស់លោកគ្នាសុំមើលតិចបាទនេះបានតាស្អាតណាស់អូយបងបងមើលណាយើងគិតរកទិញគ្រឿងកោបនេះមួយចំនួនទៅអីបងកុំយកច្រឡំអីណាខ្ញុំចង់និយាយមានន័យថាឲ្យបងមឿននេះទិញគ្រឿងកោបតែឲ្យនឹងកែវតាព្រោះមនុស្សស្អីណាចូលចិត្តអារបស់ចឹងចឹងណាបងមឿនហើយបើសិនជាបងមឿនឲ្យទិញផ្ញើកែវប្រកាសជាបានចំណាប់អារម្មណ៍ពីកែវខាតទេណាលោកបងមឿនចាន់ហើយនិយាយអញ្ចឹងអញ្ចឹងទៅអាអញស្ដាប់បានខ្លះហើយនិយាយអញ្ចឹងមិនសមឯងខុសខ្មោលហើយមិនហ
លោកពុកកូនបានលើមកថាអ្នកកំឡោះក្នុងផ្លូវនេះនោះពូកែខាងក្បាច់គុនបុរាណខ្មែរទៀតមែនទេលោកពុកចុះឯងសួរពីរឿងនេះភូមិនោះមានការអីដែរគឺខ្ញុំចង់សាកថ្វាយដៃជាមួយគេលោកពុកព្រោះតែខ្ញុំរកដៃគូមិនបានសោះបានតាប៉ុន្តែតើតើពុកទៅសុំពីគ្រូគុននោះសិនព្រោះគេស្ថិតនៅក្នុងការគ្រប់គ្រងរបស់ក្រុមគេនៅឡើយទេសុំទោសលោកម្ចាស់ឬមួយនេះចាំខ្ញុំទៅសុំគ្រូគេជូនទៀតអោះបើអញ្ចឹងល្អហើយលោកប៊ុនជាអ្នកចាត់ចែងរឿងនេះចុះបាទទៀតបាទយើងនាំគ្នាទៅសួរស្រូបអាហារបានមកសម្រួលទៅសាយឲ្យគ្រូម្ដងម្ដងបានស្រួលខ្លួនរហូតដល់ពី3ថ្ងៃណោះមើលតែឯងរាល់ថ្ងៃដូចជាហត់នឿយហើយណាគុណដាវគុណដបងណាមួយទៅហាត់ភ្លេងហើយឆ្លៀតទៅផ្លុំខ្លោយឲ្យលោកហាប់ប្តីទៀតគ្រូមិនគួរមករំខានឯងអញ្ចឹងទេណាបាទលោកគ្រូកិច្ចការទាំងនេះខ្ញុំអាចធ្វើបានវាមិនមែនជារឿងហត់នឿយនោះទេការហាត់គុណដាវគុណដំបងគឺជាបំណងប្រាថ្នារបស់អ្នកម៉ែចំណែកការហាត់ភ្លេងគឺជាចំណងចំណូលចិត្តរបស់ខ្ញុំឯរឿងទៅផ្លុំខ្លោយជូនលោកកហបដីគឺជាការបន្ថែមជំនាញនៃការផ្លុំខ្លោយរបស់ខ្លួនឯងឲ្យកាន់តែច្បាស់លាស់ចំណែកឯការសម្រួលរសាយជូនលោកគ្រូគឺជាកតបកិច្ចរបស់សិស្សដែលត្រូវប្រណិប័តលោកគ្រូឯងនេះពិតជាប្រការគ្រប់រឿងមែនអញ្ចឹងបានជាលោកកហបតីពេញចិត្តនឹងឯងបាទលោកគ្រូពិតមែនហើយលោកកហបតីគឺជាអ្នកមានទ្រព្យមានអំណាចប៉ុន្តែលោកមិនប្រហើនកោងកាចនេះទេលោកគ្រូលោកតែងតែមានចិត្តសន្តោសមេត្តាចំពោះបាបំរើគ្រប់គ្នាមិនមែនតែខ្ញុំទេលោកគ្រូអូអញ្ចឹងផងឯងខ្ញុំឯងយល់ថាកែមនុបសំគ្នាទេខ្ញុំមកនេះមានកិច្ចការតែបន្តិចប៉ុណ្ណោះនេះគឺជាលិខិតរបស់លោកកហបដីផ្ញើជូនលោកគ្រូពួកគាត់ធ្វើអីអញ្ចឹងណានេះយកប្រាក់មកធ្វើអីនោះខ្ញុំចង់ឃើញភិរិទ្ធនៅលេខ1ជានិច្ចគឺអ្នកស្រីម្ចាំងគាត់បានឲ្យនិបុននោះយកប្រាក់ទៅឲ្យនិភុំដើម្បីធ្វើចាញ់អ្នកប្រុសតូចណាបងជួយខ្ញុំលើកនេះចាត់ទុកថាបងបានសាងគុណសម្បត្តិលុបលាងកំហុសអ្នកម៉ែឆាប់ឲ្យលោកប៊ុនយកប្រាក់មកវិញកុំទៅសោកបានគេនាំឲ្យគេមើលងាយខ្ញុំទៅវិញទេថងប្រាក់ឲ្យបងនៅឡើយបងទៅធ្វើការច្រើនទៅបម្រើកាចាស់បងមិនតាន់រកពេលធ្វើការអូនបានទេតើអ្នកណាគេណោះមកលួចរបស់កែវមុខជាសិស្សក្នុងសាលាគុននេះជាមិនខានទេគ្មានអ្នកក្រៅណាមកលួចនោះទេឯងពិតជាមានវិជ្ជាគុណល្អមែននេះលើកទី1ដែលយកព្រាបមកលើយើងបានប្រេងភូមិប្រសបបាន
ជូជាគូគប់បុកពេតាំងតែងចាំបេងដូងហាំងស្រែកប្រាប់គ្នាចិត្តពួនប្រាថ្នាជាគូនិស័យអើយមុនអ្នកសន់ដុំអើយចិត្តលងស្នេហ៍លើមចង់អ្នកហាសូមផ្ញើវាស្នាមងអើរួមរួមគៀងកាយកណៃសុខសាន្តនឹង